Kita
ជាមួយនឹងកម្មវិធីរបស់យើងដែលបានអញ្ជើញទៅតាមបណ្ដាលមកទីនេះ
ប្រតិកម្មរបស់ជំនាញរបស់អសិទ្ធជនគណៈបាលពូអ្នកមីងបងប្រុសបងស្រីបាទគណៈជាបាទលោកតាលជ័យបាទទាំងអស់គ្នាដែលបានជួយដល់ណាបាទបាទតោះបាទអរគុណច្រើនណាបាទ Okay, aku turn ya, ba. Tok ba lưỡi ba trăm phút của dương là cái lo lên cho nó đó.
ដែលបងប្អូនទាំងអស់គ្នាបានទទួលបានសូមជម្រាបជូនមកចាញ់ពីប្រកាសមិត្តរបស់យើងនេះហើយណាបាទអរគុណសិនគ្នាអាចជឿទីកានចូលមើលបានទាំងអស់គ្នាណាបាទដើម្បីអង្គតែជាមួយបាសបាច់ឬជាបាររុនដល់ដូចជា នៅក្នុងបរិយាកាសដែលមានទំហំធំរហូតដល់9 inch ហ្នឹងណាបាទហើយគេដូចជាបរិការតាមពិសេសគេថាយើងក៏មានការ
បាទ
ឥឡូវនេះយើងចូលមកមើលស្បែកនៅខាងក្នុងវិញចង់ដឹងថាលក្ខណៈរបស់ពិសេសនៃស្បែកនៅខាងក្នុងនៃរថយន្តរបស់យើងមានលក្ខណៈពិសេសបែបណាឬម៉ូដែលប៉ាជាណូស្ពតឬឆ្នាំ2007នេះគឺជាមានការរចនាលេខានិងបញ្ជាក់ជាមួយនឹងថាប៉ាស្រាប់តែពណ៌ដែលប៉ាអូបាទតាមខាងមែនទែនហើយបើនិយាយពីអីវិញសាច់ពណ៌ដែលឡើងទៅចង់អង្គុយហ្នឹងណាមិនដឹងអង្គុយធម្មតាមិនយល់គេងក់ទៀតណាបាទអូខេណាបាទអាចសាកថាមែនទែនបាទសូម្បីតែក្អ
ແລະជាមួយប្រើប្រាស់ជាមួយនឹងការចំណេញទៅដោយ ដែលយើងមាននៅបេតុងបាទ គឺ8វគ្គលេខដៃ8វគ្គអូតូដូចគ្នាបាទគេថាស្អាតមែនទេបងប្អូនណាបាទទំនើបមែនទែនតែម្ដងបាទបងប្អូនចង់បើកលេខដៃក៏បានលេខអូតូក៏បានដែរបាទជាមួយនឹងបាទគេថាដៃទីកូដប្រភេទគេថាបាទអូតូដែលយើងអាចធ្វើការសរេនៅក្រឹតណាឡើងចុះទៅតាមកម្រិតកម្ពស់របស់អ្នកបើកបរបានយ៉ាងងាយស្រួលអូតូផងដែរណាបាទស្អាតទេបងប្អូនបាទទាំងគេថាបាទតាប់ឡូនផ្នែកខាងមុខណាបាទទាំងប្រព័ន្ធក្រុងកំសាន្តតែស្គ្រីនសោតស្មាតឃីបើនេះកាន់តែពិសេស โอเคអញ្ចឹងបងប្អូនអរគុណបានជួយការជួយស្រីបានដំណើរការក្នុងបរិបទនេះរថយន្តរបស់យើងដែលយើងមានការដាក់តាំងបង្ហាញជូនណាហើយទីកន្លែងរបស់ទីជនរបស់សេនាគមន៍បងប្អូនទាំងអស់បងប្អូនណាបាទអូខេអញ្ចឹងបងប្អូនអរគុណហើយទៅលើមើលឃើញមិនការអរគុណចំពោះការជួយរបស់យើងណាបាទបាទអូខេអញ្ចឹងឥឡូវនេះថាលើកតែបានការទទួលជួយស្រីតែចង់ជួយមិនអ្នកណាបងប្អូនពិសេសនៃបរិជនមកដល់បាទអត់ជួយនោះបាទមិនសូវពិសេសបបាចរសកម្មជំនាញបពីកម្មបពីមកនេះផ
Thank you.